Alô? Thân yêu bắt đầu thì cả đồng con chất tam đồng đạo thì có bạn bạn trầm bày ai cũng là chị cũng bấy như sắp sáng đó អញ្ចឹងនៅក្នុងថ្ងៃនេះយើងបន្តមកដល់បញ្ចមគណៈញាណ19មកតាមមកយើងមានគ្រប់គ្រាន់ប៉ុន្តែបន្តែប្រកេនគោលគោលដើម្បីឲ្យយើងកត់ទុកកំងចន្លោះអញ្ចឹងបញ្ចមគណៈញាណ19ញាណពិចារណាជួយទាំង19ហ្នឹងចែកជាជា4ពុះណាសោតានបណៈបុគ្គលមានបច្ចវ័យនិងបច្ចវ័យកណញ្ញ5សកជាគិវិបុគ្គលមានបច្ចវ័យកណញ្ញ5អរហត្តមានបច្ចវ័យកណញ្ញ4អញ្ចឹង19សម្រាប់ខ្ញុំបានស្ដាប់ម្ដងហើយចំណុចហ្នឹងគាត់អាត្មាបានប៉ះតែខ្ញុំបានប៉ះបន្ថែមឲ្យដើម្បីឲ្យងាយយល់អញ្ចឹងបច្ចុប្បន្នកណ្ដាលគ្នា19នេះគឺរាប់នៅក្នុងសោតានបណ្ដាគុលមាននៅញាណចំនួន5បច្ចុប្បន្នកណ្ដាលញាណ5ចាំតែប៉ុណ្្នឹងទៅដល់ទី2អនាគមិបុគ្គលមានបច្ចវេគណញ្ញាណ5ដែរតើអនាគមិបុគ្គលមានបច្ចវេគណញ្ញាណ5ដែរខុសតែអរហន្តមួយមានបច្ចវេគណញ្ញាណត្រឹមតែ4ប៉ុណ្ណោះអញ្ចឹង19អញ្ចឹងបច្ចវេគណញ្ញាណ5របស់សោតាបណ្ដាបុគ្គលមានអីខ្លះទី1មើលមកទៀងបាត់ឲ្យច្បាស់ណាទី1មគ្គបច្ចវេគណអ្នកគៀកណែគៀកគៀកណែអ្នកគៀកបច្ចវេកណាញាតិចារណាធ្វើច្បាស់នៅនៅញាក់តទី2ផលឡាបច្ចវេកណាញាតិចារណាធ្វើច្បាស់នៅផលតទី3បក្ខេណបច្ចវេកណៈទៀងទៀងកត់ទៀងអានកុំឲ្យអានខុសកត់ច្រឡំអញ្ចឹងទី3បក្ខេណបច្ចវេកណៈញាណពិចារណាគឺច្បាស់នៅកិលេសដែលលះបានហើយដល់ទី4អវៈសេដ្ឋៈណាអង្គសេដ្ឋបច្ចវេគណៈញាណពិចារណាគឺច្បាស់នៅកិលៈដែលសល់នៅទី5និព្វានបច្ចវេគណៈញាណពិចារណាគឺច្បាស់នៅត្រាស់ដឹងពីអញ្ចឹង
សាតាបានបុគ្គលដែលមានបច្ចវេកណមាន5នេះហើយសក្កទាគាមានបុគ្គលក៏មាន5ដូចគ្នាដែរអនាគាមានបុគ្គលក៏មាន5ដូចគ្នាតែអរហន្តមានតែ4នេះចាំមកក្នុងនេះឯសក្កទាគាមានបុគ្គលនិងអនាគាមានបុគ្គលមានបច្ចវេកណញាន5ដូចគ្នាចឹងអ្នកក្រោយមើលទៀងផងគាត់យ៉ាងឡោះហើយតកន្លែងតចំណែកខាងអរហន្តមានបច្ចវេកណញាណតែ4ព្រោះលោកពុំមានកិលេសសល់នៅដូចជាសិក្ខាបុគ្គលទេអត់មានកិលេសសល់នៅដូចជាសិក្ខាបុគ្គលទេឥឡូវប្រកប្រោខើញចាំ4របស់របយកមួយណាអរហន្តមិនសិនមិនទៅយករួចអានេះគាត់ឲ្យទៅខាងទៀតត្រូវភ្លេចអឡាអរហន្តរកបញ្ញវេកណញាណ4ហត់យកខ្លះទៅចំណោទៅ5ណានៅក្នុងនេះនៅក្នុងទាំង5នោះឯងគាត់ថាបោះគួរចេញទៅសំគួរមិនចឹងបានបើទី1អ្នកកាត់បច្ចវេណាអ្នកកាត់បច្ចវេកណាទី2ផលបច្ចវេកណាទី3បរិហេតបច្ចវេកណាទី4អវសិនថាបច្ចវេកណាទី5និព្វានបច្ចវេកណាអញ្ចឹងទី1ញាណពិចារណាឃើញច្បាស់នៅអ្នកទី2ញាណពិចារណាឃើញច្បាស់ញាណពិចារណាឃើញច្បាស់នៅផលដល់ទី3ពិចារណាឃើញច្បាស់នៅកលេសដែលលះបានហើយដល់ទី4ញាណពិចារណាឃើញច្បាស់នៅកលេសដែលសល់នៅទី5ញាណពិចារណាឃើញច្បាស់នៅព្រះហឹកអីចឹងក្នុងចំណោម5នោះតើរកជាអរហន្តដែលមានបច្ចវេកណញាណ4នោះមានអីខ្លះដល់ឥឡូវ11ចេញមកឃើញឯ4ហ្នឹងនៅចំណោមទាំង5ហ្នឹងដល់ឥឡូវលេខរៀងទី1ទី2ទី3ទី4ទី5ឥឡូវតលេខរៀងមួយណាលេខរៀងទី1ទី2ទី3ទី4ទី5មើលលេខរៀងកតតដែលជ្រុះចូលក្នុងបច្ចវេកណញាណ4នោះរបស់ព្រះអរហន្តលេខរៀងទីប្រមាណសូរិយរៀងទីប្រមាណទី2អាយុទី10ទី2ដល់ផលគេអត់ទេមើលបាយទៅបាយទៅតែនៅស្ដាប់ព្រោះបញ្ញាចាំបើជាច្បាស់ណាក្នុងចំណោមបច្ចវេកណញ្ញាណរបស់សាវតាសក្តិអនាគមមាន5ដូចគ្នាទី1មគ្គបញ្ញវេកណញ្ញាណមានពិចារណាឃើញច្បាស់នៅមគ្គ2ផលបញ្ញវេកណមានពិចារណាឃើញច្បាស់នៅផលទី3បរិហេតបញ្ញវេកណញ្ញាណពិចារណាឃើញច្បាស់នៅកលេសដែលលះបានហើយសល់នៅទី4អវសេខៈនៅទី4អវសេខៈបញ្ញវេកណញ្ញាណពិចារណាឃើញច្បាស់នៅកលេសដែលសល់នៅ
ទី5ទៅពីណាបច្ចុប្បន្នគណៈយើងពិចារណាឃើញច្បាស់នៅត្រង់ហ្នឹងពីណាឡើយហ៎ហ៎ក្នុងចំណោមលេខរៀងទាំង5ហ្នឹងដល់ជាង11ហ៎ទី4ទេម៉ែទី4ដល់លេខរៀងទី4ទី4អាវគ្គសិក្សាបច្ចុប្បន្នគណៈមានថាញាតិពិចារណាឃើញច្បាស់នៅកលេសដែលសំហើយអ្នកអាចប្រែសល់នៅហ្នឹងហើយមិនទាន់ទៅជាព្រះអរហន្តអត់ទេចូលកន្លែងទៅសិនពីយល់ហើយហើយនៅអានទីវិទ្រូហើយម្ដងៗកន្លែងចប់ទៅអញ្ចឹងដល់លេខទី4ពួកព្រះអរហន្តមានតែពិចារណាកន្លែងទៀតដាក់ជាសម្ុយឆេតតែជាមួយឆេរហើយតែមានទៀតហើយសាតានសត្វទីអនាគា3នេះ3នេះនៅជាសេខៈបុគ្គលបាទដល់លេខទី4អរហន្តគឺជាអសេខៈបុគ្គលយើងកត់នឹងតិចទៅបាច់បាច់បាច់បាត់ឲ្យយើងកត់កត់ណោតនឹងតិចទៅអាយច្បាស់ដាក់នេះដាក់មកអោយប្រហែលណាស់ដាក់មកប្រទេសដាក់គុំមកគុំចេញមកចេញមកនេះគុំយានគុំចេញចេញមកអូព្រួយចេញមកដាក់សេខាសិក្ខាបុគ្គលចាំមកអត់តានេះអស់ចេញមកអស់ចេញមកមួយមកអត់ស្ទេអត់ស្ទេសិក្ខាបុគ្គលអូខេណាស់ឯងអស់ចេញមកគេនោះបៃខាងលើស្នោណាសក្តិអាណាគីមានបច្ចុប្បន្នគណៈប្រមាណតែបីតូននេះ15បច្ចុប្បន្នគណៈអញ្ចឹងក្នុងបច្ចុប្បន្នគណៈជាតិទាំង15នោះស្ថិតនៅក្នុងសិក្ខាបុគ្គលនៅឡើយទេតព្រះរហន្តជាប្រភេទយកពាក្យសេខៈបុគ្គលសេខៈបុគ្គលសេខៈបុគ្គលមានថ្មីបុគ្គលដែលនៅរៀនអាសេខៈបុគ្គលមែនគល់ហ៊ានចប់ហើយសិក្ខាបុគ្គលបានតែបុគ្គលដែលនៅមានបេតិកសិក្សាទៀតដល់អសិក្ខាបុគ្គលបុគ្គលដែលអស់បេតិកសិក្សាហើយនិយាយងាយយល់ទេកត់តិចណាមកយ៉ាប់យ៉ាប់ព្រះទៀតយើងអាចស្ដាប់ព្រោះយុព្រះទៀតនឹងស្អីសិក្ខាបុគ្គលស្អីអសិក្ខាបុគ្គលទៅទៀតអត់ដល់ពេលសួរព្រិចបានទៅព្រិចអញ្ចឹងសិក្ខាបុគ្គលមកយកល្អដាក់ពីខ
ដល់ខនសេខៈបុគ្គលបុគ្គលដែលនៅមានកិច្ចសិក្សាទៀតអសេខៈបុគ្គលបុគ្គលបុគ្គលដែលអស់កិច្ចសិក្សាហើយអញ្ចឹងមកមកយល់ដាក់ប្រព័ន្ធតបក្រុមវិទ្យានឹងបានដែរអត់អីទេសេបិក្រហមបិក្រហមឆាប់ចំណាំអាកន្លែងណាចំណាំសេបិក្រហមមកយើបិក្រហមសេដែរចេះដាក់ក្រោយបន្តដាក់ក្រោយបន្តមកឡើងទៅផាន់មកអត់អត់អីទេសរសេរតែចាប់ជាប់មកអាសេបានខ្លួនឯងយល់សេខ្លាចសេមើលខ្លួនឯងយល់បុគ្គលដែលនៅមានកិច្ចសិក្សាទៀតគាត់ថាសេខ្លាចបុគ្គលដល់អាសេខ្លាចបុគ្គលបុគ្គលដែលអស់កិច្ចសិក្សាហើយនឹងនិយាយងាយងាយយល់អញ្ចឹងណាយើងខ្លះសេខាបុគ្គលបុគ្គលដែលនៅមានកិច្ចសិក្សាទៀតអសេខាបុគ្គលបុគ្គលដែលអត់កិច្ចសិក្សាហើយហើយបើនៅមានកិច្ចសិក្សាទៀតគ្រូសោតសតិអនាគីនេះមិនទាន់លះកន្លែងអស់នៅឡើយទេណាស់ហើយអញ្ចឹងបើនៅមានកន្លែងដែលពិចារណាដែលនៅសល់ដែលនៅសេះសល់ទៅនៅតទៀតតារហៈអត់មានទេអង្គទី4អាចសេតថាបញ្ញវេកណៈនោះអត់មានទេគឺលះចោលហើយដាច់តែជាជាមួយគ្នាអញ្ចឹងអង្គនេះធ្វើពិចារណាកន្លែងទៀតទេអញ្ចឹងអស់កិច្ចរបស់កន្លែងហ្នឹងហ្មងអស់អាហ្នឹងបានគេហៅថាត្រៃអារ័កផាន់ព្រោះតែលេងស្មួតនៅកិច្ចកន្លែងអាហ្នឹងបានថាណាអាយបែតាមតែនេះយើងសំនិយាយរួចហើយឆ្នាំយើងរួចហើយនេះក៏បាក់ឲ្យជាមេរៀនមកដល់លើភ្លេចស្ដាប់ទៅដល់លើចាប់ទៅបានបាក់ទុកខ្លះភ្លេចទៅមកអើមេរៀនសំនិយាយរួចអស់ហើយតែយ៉ាងនេះដសារយើងដល់មកហ្នឹងទេលើកតបទីទៀតហើយលើកតបហើយលើកមកអនឡាញវិញអត់មានញ៉ៃណាខ្វះខំនៅលើអត់យកអត់ប្រហែលចូលទេមិនអត់ប្រហែលចូលអាឡៃជួយតែថាបញ្ញវេកណៈ19យើងនិយាយកោតចាប់ទូនខ្លួនយើងថាស្អីខាងទៅបច្ចុប្បន្នគណៈមាន19មានអីខ្លះមានសោតាសោតាបណ្ណបុគ្គលមានបច្ចុប្បន្នគណៈ5តាទៀ5អនាគិ5ដែរអរហគូអចាំតែដល់19ហើយចាំមានអីខ្លះមកអា5ចាប់តាមបាយអ្នកសោតាបណ្ណ
មានញាណប្រាប់តាទីគេនឹងប្រាប់ណាគេបានដូចនេះថោះតើមួយយើងនិយាយនេះតបតែអាវេសេថាបញ្ញវិគណៈចេញមកគឺញាណមួយរបស់អរហអោះចាំវាយល់ដល់វាបាល់ដល់កាន់អរហមកដាក់ឲ្យចំនួនចំណុច2ហ្នឹងទេតាទីគេនេះនៅណាគេនេះបន្តមកវាបញ្ញវិគណៈញាណប្រាប់តាដូចដូចនេះដល់ខាងនោះចំណែកខាងអាហារវាបញ្ញវិគណៈញាណតតាតែ4ចឹងដល់កន្លែងនេះទី4មកនិយាយថាមានតែ4ដល់អា4ទៅមក4ទៅមកចំណាំចឹងមករៀនចាប់ហ្នឹងណាតាបញ្ញាទេឥឡូវនេះប្រអាហារវាបញ្ញវិគណៈញាណ4ដល់អាលេខ4ហ្នឹងមក4ហ្នឹងមកអូបងពេលអរមានពិចារណាអីទេដូចតែជាសម្ពុជាតាអរមានតែពិចារណាទេអញ្ចឹងតបតលីរៀងទី4ទៅចំពោះនោះគឺជាបច្ចុប្បន្នញាណរបស់ព្រះអរហន្តអមអញ្ចឹងគឺនៃប្រមាណចាស់ទៅខែថ្ងៃទីមួយយើងចាប់បងអញ្ចឹងព្រះអរហន្តអសិលពិចារណាអរហន្តនេះដល់កឹកមានតែជាបង្វល់មកសំគាល់អសិលមានតែទៅគឺមានតែដល់កឹកមកមានតែកាច់អាព្រោះជួយជួយវាប៉ុណ្ណឹងតែថាអត់កឹកអីគឺមានទេអត់មានតែអរហន្តអស់ហើយអញ្ចឹងតែខ្លាចដល់បងអាចសញ្ញាធម៌ជាចាំបានការធម៌ហើយជាចាំឃើញទេឃើញទុកតែនេះដល់នោះហ៎ណានឹងតែចောက်កន្លែងនេះបើព្រះអរហន្តនិយាយថាអង្គសម្រាប់ជាសញ្ញាសម្រាប់មិនក៏លោកដាក់អីចង់មកគ្មានឯងត្រូវដឹងតែថាតែប្រមាណមើលខ្សែខ្សាក់តែប្រមាណមើលខ្សែខ្សាក់លោកប្រមាណមើលបានមកហើយហើយអត់ទៅកាន់ស្ព័ន្ធឯងទេវាយើងទៅណាថាប្រភេទជនយើងដាក់កងឡើងបញ្ញាយ៉ាងនោះមិនចេះណាមិនចេះទេអាហ្នឹងគឺប្រភេទជនទេចាំនោះព្រះអរហន្តមិនមានទេនៃយើងណាអញមើលបើបានសញ្ញាធម៌មានដឹកចិត្តប្រណាមមានផ្នែកទៅបាក់មើលនេះមើលនោះក៏អត់ដែរដែរមានបានមកតែអារម្មណ៍នោះមានឯនោះតែមើលតាមផ្លូវផ្នែកនោះតែយើងថាបខិតខ្លួនណាចិត្តចောက်ចောက်វិញចောက်ខ្លួនណាជាអារម្មណ៍របស់បខិតខ្លួននោះតែអារម្មណ៍មានតែចောက်យើងមើលព្រះមហាកថាសម្ដែងព្រះម្ដែងនៅពីនោះចំដាំមកហ្នឹងយើងគិតមើលហើយលោកមិនបាច់ចូលឯណាសម្ដែងមិនលោកព្រះឡានលោកថាលោកអត់មានព្រឹកគិតទៅលោកគិតទៅរឿងកិច្ចការងារប្រុសសាក់លោកធ្វើធัวទៅដល់ក្នុងព្រៃទៅហើយចេញពីនឹងបាត់បានប្រុសសាក់លោកទៅស្គាល់ហើយតែប្រព័ន្ធចឹងចំណាយធေါ်មើលខ្សែសឹកមើលហើយហើយហើយប្រោះអាចដាក់ទិញដល់ប្រព័ន្ធបុលហ្នឹងហើយហើយចောက်ទៀតហើយអត់មានអង្គុយដាក់អាអត់មើលទេអត់មានទេពេលខំគេអរំបាច់ជន់យើងណាបាច់ជន់យើងនេះវាអរំអរិយច្រើនពេកមកវាទៅណាខំអានឹងថា
ើយយើងសម្រាប់បានទៅស្អែកតែយើងបន្តទៀតសែហើយណាนี่มาทานแต่ลองกันทําตามไม่รู้
ែនេះពីទូពីទូទីនេះចាំអាអាតាមផងអានេះខាងហើយអានេះចូលប្រដាក់ផងផងនឹងមកជួយទៀតទៅទៀតតែអាផងញៀនពីទៅអស់ហើយអាផងណាឥឡូវឥឡូវផងណាអត់ផ្សេងណាស់ស្មានតែហើយសេតតផងតោះពីយកពីក្នុងដាក់ពីយកពីអត់ទៅណាខាងក្នុងហ្នឹងតែសួរចឹងប្រើប្រើមុនសេនឹងសួរស្ងោរថាសួរសេខំបាទសេ3គូទៅណាហេមិនច្បាស់សួរអូយឡាយតែច្បាស់សេងាយយីចាំយើងសរសេរហើយយើងសម្រាប់បានណាម៉ោង 9:00 ចន្លោះនៅថ្ងៃ5ខែ5